អម្ពីដំណើរដើមតងដែលឈានទៅដល់ការវាយតបគ្នាចាមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច មួយក្រុមនាំគ្នាវាយទាត់ធាក់យ៉ាងចាស់ដៃតែម្ដងនៅក្នុងថ្នាក់រៀនខណៈដែលមានសិស្សសានុសិស្សជាច្រើនសិតតែប្រុសៗបាននាំគ្នាចូលមើលនិងមិនព្រមជួយខាត់គ្នាទាល់តែសោះចា៎យ៉ាងណាមិញក្រោយពី លងាយថ្ងៃនេះសមត្ថកិច្ចក៏បានឈានចាខ្វាត់ខ្លួនយុវតីជើងខ្លាំងខាងលើដែលមានគ្នាចំនួន 4 នាក់នឹងបាននាំខ្លួនមកកាន់អធិការដ្ឋាននគរបាលខណ្ឌចំការមនដើម្បីធ្វើការដោះស្រាយជាមួយនឹងភាគីខាងជនរងគ្រោះនិងធ្វើការសាកសួរជាបន្តចា៎បើយើងតាមសម្ដីរៀបរាប់អំពីអាណាព្យាបាល ភាគីសង្ខាងចាយុវតីរងគ្រោះបានរៀបប្រាប់ឲ្យដឹងថាចំពោះហេតុការណ៍វាយតប់គ្នាខាងលើនេះបានកើតឡើងតាំងពីថ្ងៃទី 25 ខែធ្នូឆ្នាំ 2019 មកម្លេះ ហើយ clip video មួយនេះទើបតែមានការលេចធ្លាយនៅយប់មិញនេះដែលធ្វើឲ្យពួកគាត់មានការមិនពេញចិត្តជាខ្លាំង ក៏បានដាក់ពាក្យប្តឹងទៅប៉ុស្តិ៍ចាទៅប៉ុស្តិ៍សាដើមកៅដើម្បីរកយុត្តិធម៌ចាអាណាព្យាបាលភៀកគីខាងជនរងចាយុវតីរងគ្រោះបានបន្តថាយុវតីរងគ្រោះរូបនេះមិនហ៊ានទៅចាស់សំទោសរូបនេះ មានឈ្មោះស្រុនកែវមរកត អាយុ 14 ឆ្នាំរៀនថ្នាក់ទី 8 នៅវិទ្យាល័យហ៊ុនសែនបុនរានីផ្សារដើមតកៅចាចំណែកឯយុវតីជើងខ្លាំងម្នាក់នេះរៀននៅវិទ្យាល័យទីតាំងកើតហេតុខាងលើនិង គឺជាពេលដែលគ្រូត្រូវប្រជុំទៅជាឱកាសល្អឲ្យពួកគេវាយជនរងគ្រោះយ៉ាងចាស់ដៃតែម្ដងចាបន្ទាប់ពីត្រូវបានគេវាយហើយនោះយុវតីរងគ្រោះរូបនេះមិនហ៊ានមករៀននោះទេហើយក៏មិនហ៊ានប្រាប់ឲ្យឪពុកម្ដាយដឹងផងដែររហូតដល់លេចបែកធ្លាយវីដេអូឃ្លីប ចាបែករឿងនេះតែម្ដងចំណែកឯអាណាព្យាបាលខាងជនបង្កវិញបានមានការខកចិត្តជាខ្លាំងបន្ទាប់ពីទទួលបានដំណឹងនេះដែលធ្វើឲ្យពួកគាត់នឹកស្មានមិនដល់ទាល់តែសោះដែលកូនមករៀនរាល់ថ្ងៃបែកជាធ្វើរឿងបែបនេះទៅវិញចាអាណាព្យាបាលគាត់មិនបានដឹងទេពុកម៉ែបងប្អូនខាងជនបង្ក ខាងជនបង្កក៏គាត់អត់បានដឹងតែគាត់ក៏ហួសចិត្តជាមួយនឹងកូនគាត់ដែលមករៀនរាល់ថ្ងៃធ្វើរបៀបនេះពុកម៉ែបងប្អូនអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនបើយ៉ាងណាយ៉ាងណីទៀតនាងខ្ញុំនឹងជម្រាបជូនបន្តទៀតចាបើមានព័ត៌មានបន្ថែមចាចានាងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនតាមទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា